ស្សនិកជនជាទីមេត្រីកម្ពុជាគឺបានធ្វើជាម្ចាស់ផ្ទះកម្មវិធីអាស៊ានបូក3វិថីនៃអ្នកវិទ្យាសាស្ត្រវ័យក្មេងលើកទី10ដែលមានសិស្សានុសិស្សអាយុក្រោម20ឆ្នាំចំនួន200នាក់ដែលមកពីប្រទេសអាស៊ានទាំង10ចូលរួមដែលកម្មវិធីនេះគឺធ្វើឡើងចាប់ពីថ្ងៃទី22រហូតដល់ថ្ងៃទី26ខែកក្កដាឆ្នាំ2024នៅខេត្តសៀមរាបកម្មវិធីអាស៊ានបូក3វិថីអ្នកវិទ្យាសាស្ត្រវ័យក្មេងគឺជាព្រឹត្តិការណ៍អប់រំប្រចាំឆ្នាំដែលមានគោលដៅជំរុញការផ្លាស់ប្ដូរចំណេះដឹងនិងបទពិសោធន៍ផ្នែកវិទ្យាសាស្ត្រក្នុងចំណោមយុវជនដែលមានអាយុចាប់ពី13ដល់15ឆ្នាំនៃប្រទេសអាស៊ានបូក3ឯកឧត្តមបណ្ឌិតញឹមខេមរាប្រធានគណៈកម្មាធិការរៀបចំកម្មវិធីនិងជារដ្ឋលេខាធិការប្រចាំការនៃក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានលើកឡើងថាកម្មវិធីនេះមានយុវជនវ័យក្មេងពីបណ្ដាប្រទេសអាស៊ានបូក3ចូលរួមសិក្សាស្វែងយល់និងបង្កើតនវានុវត្តន៍ផ្នែកវិទ្យាសាស្ត្រផ្ដល់ឱកាសពិសេសមួយសម្រាប់អ្នកដឹកនាំអនាគតរបស់ពួកគេឲ្យបង្ហាញពីទេពកោសល្យផ្លាស់ប្ដូរគំនិតនិងសហការដោះស្រាយបញ្ហានៃការប្រែប្រួលអាកាសធាតុព្រមទាំងបណ្ដុះយុវជនចំនួនក្រោយដែលមានចំណាប់អារម្មណ៍ខ្លាំងជាវិស្វករនិងអ្នកវិទ្យាសាស្ត្រដើម្បីប្រឈមនឹងបញ្ហានាពេលអនាគតឯកឧត្តមបន្តថាប្រធានបទឆ្នាំនេះគឺការប្រជែងនិងការប្រែប្រួលអាកាសធាតុបង្ហាញពីតម្រូវការបន្ទាន់នៃដំណោះស្រាយនៅវិនិវត្តសម្រាប់បញ្ហាដ៏ធំបំផុតមួយរបស់ពិភពលោកគឺការប្រែប្រួលអាកាសធាតុលេខាធិការដ្ឋានអាស៊ានបានបន្តគាំទ្រដល់សកម្មភាពទាំងឡាយនៃកម្មវិធីនេះដែលស្របតាមចក្ខុវិស័យរបស់សមាគមអាស៊ានឆ្នាំ2025សម្ដៅលើកម្ពស់សហគមន៍មួយដែលមានភាពប្រកួតប្រជែងនៅវិនិវត្តនិងជីវភាពជាមួយនឹងកំណើនផលិតភាពដ៏រឹងមាំឯកឧត្តមបណ្ឌិតបន្ថែមថាអ្នកចូលរួមកំពុងចាប់ផ្ដើមកម្មវិធីរយៈពេល5ថ្ងៃដើម្បីសិក្សាស្វែងយល់ផ្នែកវិទ្យាសាស្ត្រអភិវឌ្ឍខ្លួនឯងនិងបង្កើតមិត្តភាពពួកគេគួរចងចាំទស្សនៈរបស់អ្នកជំនាញនៅវិនិវត្តដល់ល្បីមួយរូបគឺលោក Peter Drucker ដែលបានលើកឡើងថានៅវិនិវត្តមិនចាំបាច់តតែបង្កើតអ្វីដែលថ្មីនោះទេប៉ុន្តែក៏អាចជាការប្រើប្រាស់ចំណេះដឹងនិងធនធានដែលយើងមានឲ្យកាន់តែប្រសើរផងដែរលោកស្រីបណ្ឌិតកញ្ញាវណ្ណិកនដែលជាប្រធានផ្នែកអភិវឌ្ឍវិស័យនៃលេខាធិការដ្ឋានអាស៊ានបានលើកឡើងថាកម្មវិធីឆ្នាំនេះគឺជាព្រឹត្តិការណ៍ដ៏សំខាន់សម្រាប់រដ្ឋជាសមាជិកអាស៊ាននិងប្រទេសអាស៊ានបូក3វាផ្ដល់ជាវេទិកាមួយសម្រាប់ឲ្យយុវជនដែលមានទេពកោសល្យបានមកជួបជុំគ្នានិងសហការនៅក្នុងវិស័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាដោយលើកទឹកចិត្តឲ្យមានការចែករំលែកចំណេះដឹងនិងបទពិសោធន៍ដើម្បីត្រៀមពួកគេឲ្យក្លាយជាវិស្វករនិងអ្នកវិទ្យាសាស្ត្រដែលពោពេញដោយសមត្ថភាពនៅពេលខាងមុខលោកស្រីបន្តទីថាតាមរយៈការបណ្ដុះស្មារតីចង់ដឹងចង់ឮការសហការនិងការបដិញ្ញាចិត្តក្នុងការជំរុញវិជាសាស្ត្រនិងបច្ចេកវិទ្យាដោយចូលរួមជាមួយនឹងមជ្ឈមណ្ឌល ACGS ដើម្បីផ្ដល់ភាពអង្អាចដល់សិស្សគ្រូបង្រៀននិងសហគមន៍របស់យើងឲ្យក្លាយជាភ្នាក់ងារដឹកនាំការផ្លាស់ប្ដូរសម្រាប់បញ្ហាចាំបាច់របស់ពិភពលោកសូមបញ្ជាក់ថាអាស៊ានបូក3មាន13ប្រទេសរួមមានប្រទេសជាសមាជិកអាស៊ានទាំង10គឺ Brunei កម្ពុជាឥណ្ឌូនេស៊ីឡាវម៉ាឡេស៊ីមីយ៉ាន់ម៉ាហ្វីលីពីនសិង្ហបុរីថៃវៀតណាមរួមទាំងប្រទេសចិនជប៉ុននិងកូរ៉េខាងត្បូងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអាស៊ានបូក3ផ្តោតលើវិស័យផ្សេងៗរួមទាំងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងវប្បធម៌